ី26ខែមករាឆ្នាំ2021នេះបើគឺយើងឃើញថាបើកម្លាំងក្រសួងមហាផ្ទៃបានចុះមកដល់ផ្ទះរបស់អុកញ៉ាអានសឺមីដើម្បីធ្វើការបះនាំខ្លួនរបស់លោកស្រីបាទអានសឺមីនេះដើម្បីទៅធ្វើការអសាសួរបន្ទាប់ពីលោកស្រីគឺមិនព្រមចូលខ្លួនបាទធ្វើការបាទបកស្រាយនៅក្នុងតុលាការកាលពីថ្ងៃទី22កន្លងមកនេះបាទដូច្នេះហើយទៅអัยការអមសាលាដំបងរាជធានីភ្នំពេញក៏បានចេញលិខិតស្នើសុំដល់បាទខាងក្រសួងមហាផ្ទៃដើម្បីចុះមកធ្វើការខ្វះខ្លួនបាទដល់អង្គការអានសៀមមីនេះតែម្ដងបាទដើម្បីនឹងធ្វើការអសាសួរនាំជាបន្តទៅទៀតបាទហើយក្នុងកិច្ចប្រតិបត្តិការនេះយើងឃើញថាមានទាំងបាទគឺចូលរួមសហការទាំងបាទអាជ្ញាធរក្នុងមូលដ្ឋានក៏ដូចជាបាទគឺកម្លាំងសមត្ថកិច្ចក្រសួងមហាផ្ទៃនិងបាទខាងប្រតិអញ្ញានឹងក៏បានចុះមកដល់ចំណុចទីតាំងនៅខាងមុខផ្ទះរបស់បាទអង្គការអានសម័យនេះតែម្ដងដើម្បីនឹងធ្វើការនាំខ្លួនបាទគាត់ទៅធ្វើការសាកសួរនាំជាបន្តទៀតបាទនៅនឹងមុខផ្ទះរបស់គាត់នេះប៉ុន្តែម្ចាស់ផ្ទះបាទយើងមិនទាន់ដឹងថាអង្គការអានសម័យនៅឬក៏មិននៅយើងអត់ទាន់ដឹងនោះទេបាទគឺកម្លាំងសមត្ថកិច្ចប្រមទានក៏ដូចជាខាងកម្លាំងបាទខាងកម្លាំងបាទសហការកំពុងតែចុះបាននៅចំណុចទីតាំងខាងលើនេះបានចាប់បាត់ហើយយ៉ាលុតបាទឃើញថាឥឡូវនេះគឺកំពុងតែសមត្ថកិច្ចព្រមតនយុវហានក្រសួងមកទីបាទកំពុងតែរៀបចំនឹងជាឈានបាទចូលទៅផ្ទះលោកចន្ទទៀវអានសៀវមីផ្ទាល់តែម្ដងបាទនៅខាងក្នុងដើម្បីនឹងចូលទៅនាំខ្លួនរបស់លោកទៀវបាទចេញទៅខាងក្រសួងមហាផ្ទៃបាទដើម្បីនឹងធ្វើការសាកសួរនាំបាទតាមការបកប្រជារបស់ខាងសាលាដំបងរាជធានីភ្នំពេញចំចៅទី1បាទឥឡូវនេះឃើញថាកម្លាំងសមត្ថកិច្ចបានជាច្រើនបាទនៅខាងក្រៅនៅឡើយបាទគឺគាត់មិនទាន់បានចូលទេបាទគឺបន្ទាប់ពីអានលិការរបស់តុលាការបាទទៅដល់ទីតាំងបាទផ្ទះខាងលើនេះបាទដើម្បីនឹងជម្រាបបាទដូចជាជូនបាទដំណឹងនេះទៅដល់លោកជំទាវអានសៀមីដើម្បីនឹងនាំខ្លួនរបស់គាត់បាទនាំខ្លួនរបស់គាត់យកទៅខាងយុវឋានក្រសួងមកផ្ទៃដើម្បីសួរនាំហើយនឹងបញ្ជូនទៅតុលាការបាទដើម្បីនឹងធ្វើការសាកសួរនាំនៅបញ្ហាដែលពាក់ព័ន្ធទៅនឹងករណីដែលលោកជំទាវអានសៀមីដែលគាត់បរិហាគេបាទញុះញង់គេតាមគបគបមាត់បាទតាមបណ្ដាញនៃសង្គម Facebook ផងដែរបាទបងប្អូនប្រិយមិត្តបាទជួយ like share បាទបន្តបាទនៅព័ត៌មាននេះដើម្បីចែកជូនបាទដំណឹងទៅដល់បងប្អូនប្រិយមិត្តយើងបាទហើយបានដឹងផងដែរបាទនាវេលាល្ងាចថ្ងៃទីបាទថ្ងៃទី26ខែមករាឆ្នាំ2021នេះឃើញថាកម្លាំងនយោបាយឋានបាទក្រសួងមហាផ្ទៃបាទជាច្រើនអ្នកបានយកពីការរបស់សាលាដំបងរាជធានីភ្នំពេញបាទដើម្បីនឹងមកកោះហៅបាទកោះហៅក៏ដូចជានាំខ្លួនបាទរបស់លោកជំទាវអានសៀវមីបាទដើម្បីនឹងយកទៅខាងនយោបាយឋានព្រមតនក្រសួងមហាផ្ទៃដើម្បីនឹងធ្វើការសាកសួរបាទឥឡូវនេះឃើញថាយើងនឹងតាមដានលើទាំងអស់គ្នាថាតើកម្លាំងសមត្ថកិច្ចបាទនយោបាយឋានខាងក្រសួងមហាផ្ទៃតើលោកយកអធិការរបស់តុលាការបាទយកមកវាក្នុងអ្នកសមាជិកគឺធ្វើការគាត់ខ្លួនបាទនៅវត្តមានរបស់លោកជំទាវអានសៀវមីបាទយកទៅបានយ៉ាងណានោះយើងនឹងរងចាំមើលទាំងអស់គ្នាបាទនេះគឺជាទស្សនវិជ្ជាដែលនៅខាងក្រៅដែលក្រុមការងារយើងផ្តិតយករូបភាពបាទនៅខាងមុខនៃផ្ទះបាទនៃផ្ទះរបស់លោកជំទាវអានសៀវមីផ្ទាល់តែម្ដងបាទប្រិយមិត្តទូរទស្សនិកជនបាទយើងឃើញថានេះគឺជាសកម្មភាពបាទរបស់កម្លាំងបាទសមត្ថកិច្ចនៃក្រសួងមហាផ្ទៃកំពុងតែបាទធ្វើការចុះមកដល់ខាងមុខផ្ទះរបស់លោកអង្គការអានសៀមីនេះដើម្បីនឹងបាទនាំខ្លួនបាទបន្ទាប់ពីខាងអัยការអមសាលាដំបងរាជធានីភ្នំពេញបាទបានធ្វើការកោះហៅលោកស្រីចូលទៅបំភ្លឺនាពេលកន្លងមកបាទកាលពីថ្ងៃទី22បាទខែមករាឆ្នាំ2020នេះប៉ុន្តែដោយសារតែបាទមិនមានវត្តមានរបស់អង្គការអានសៀមីចូលធ្វើការបកស្រាយបំភ្លឺដូច្នេះហើយទៅអัยការអមសាលាដំបងរាជធានីភ្នំពេញក៏បានបញ្ចេញលិខិតដើម្បីស្នើសុំទៅដល់បាក់ខាងក្រសួងហាផ្ទៃដើម្បីដាក់ចាត់វិធានការដើម្បីចុះមកចំណុចបាទខាងលើបាទបាទប្រិយមិត្ត
ទេសនិកជនរបស់យើងឃើញហើយបាននិយាយស្ថានភាពរបស់សមាជិកកសួងហត្ថប្រតិបាបានចុះមកក៏ចំណុចទីតាំងខាងលើនេះដើម្បីនឹងធ្វើការរបស់រួមខ្លួនបានលោកស្រីអានស៊ីមីបាទតាមដើម្បីទៅធ្វើការបកស្រាយបំភ្លឺបន្ទាប់ពីរបស់អង្គការអានស៊ីមីគឺមិនព្រមមកចូលខ្លួនរបស់ស្រីបំភ្លឺបាននៅតុលាការរបស់កាលពីពេលថ្ងៃទី22បាទរហូតមកដល់ថ្ងៃនេះគឺមិនព្រមចូលខ្លួនទៅបើកម្លាំង បាទសួងហាប់តៃបានចុះមកក៏ចំណុចទីតាំងខាងលើនេះដើម្បីនឹងធ្វើការបាទសាកសួរបាទដើម្បីនឹងនាំខ្លួនបានលោកជំទាវបាទអានសៀមមីនេះបាទទៅដោះស្រាយតាមនីតិវិធីផងដែរបាទហើយក៏សូមអញ្ជើញស្រីបើសិនជាក្រុមការងារយើងធ្វើការផ្សាយទៅវាមានភាពរអាក់រអួលខាងប្រព័ន្ធអ៊ីនធឺណិតនោះក៏សូមអញ្ជើញស្រីផងដែរបាទហើយយើងនឹងបន្តតាមដានទាំងអស់គ្នាជាមួយនឹងព្រឹត្តិការណ៍រជាតិទិដ្ឋភាពបាទដែលខាងកម្លាំង ក្រសួងមហាផ្ទៃបានចុះមកក៏ចំណុចទីតាំងនៅអធិការរបស់លោកអង្គការអានសិមីនេះដើម្បីនឹងធ្វើការបាទគាត់ខ្លួនបាទនឹងនាំខ្លួនបាទរុកស្រីអង្គការអានសិមីនេះទៅធ្វើការសាកសួរនាំនៅតុលាការតាមនីតិវិធីជាបន្តទៅទៀតផងដែរបាទប្រិមត្តទូរទស្សនិកជនបាទក៏សូមបញ្ជាក់ថាបាទគឺចំពោះការដែលបានចេញទីខិតហៅបាទលោកអង្គការអានសិមីឡើងដើម្បីចូលទៅបំភ្លឺនៅ ក្នុងតុលាការនេះគឺអាកាលពីថ្ងៃទី22ខែមករាឆ្នាំ2021ប៉ុន្តែដោយសារតែលោកស្រីបាទគឺមិនបានចូលទៅធ្វើការបកស្រាយបំភ្លឺឬជាមិនបានចូលខ្លួនទៅក្នុងតុលាការនោះទេបាទទៅនៅរសៀលថ្ងៃនេះបាទគឺកម្លាំងបាទរបស់អាយកាអមស្លាដំបងរាជធានីភ្នំពេញហ្នឹងបាន បាទធ្វើការស្នើចេញលិខិតដើម្បីនឹងចូលទៅខាងក្រសួងហត្ថលេខានិងសូមកម្លាំងដើម្បីធ្វើការខកខ្លួនបាទទៅដល់អង្គការអានសិមីបន្ទាប់ពីអង្គការអានសិមីគាត់មិនព្រមចូលខ្លួនរបកស្រាយតាមដែលបាក់ខាងអាយកាអមស្លាដំបងបានចេញលិខិតដើម្បីនឹងកោះហៅបាទបន្ទាប់ពីលោកស្រីមិនបាទលោកជំទាវមិនបានចូលទៅធ្វើការបកស្រាយទៅប្រខាំងកម្លាំង បាទអាចារ្យអមស្លាដំបងរាជធានីភ្នំពេញក៏បានស្នើលិខិតមួយដើម្បីទៅខាងក្រសួងហត្ថលេខាដើម្បីអនុវត្តបាទដើម្បីចុះអនុវត្តតាមអាមេរិកតែម្ដងនឹងធ្វើការខកខ្លួនប៉ុន្តែយើងឃើញថាមកទល់ពេលនេះខាងបាទកម្លាំងស្មត្ថកិច្ចប្រុសម៉ូតូហ្នឹងក៏កំពុងតែបាទធ្វើការ នៅខាងមុខនេះនៅឡើយទេបាទមិនទាន់បានជួបទៅដល់លោកស្រីអានសិមីនៅឡើយនោះទេបាទដោយមិនទាន់ដឹងថាបាទអ្នកស្រីអានសិមីនេះបាទគឺបានហូតអភិបាលដែរបាទសំទោសផងដែរបាទបងប្អូនប្រិមិត្តបាទដោយសារទីតាំងខាងលើនេះគឺសេវាបាទគឺសេវាពិបាកមែនទែនបាទសូមបញ្ជាក់ឡើងវិញម្ដងទៀតផងដែរបាទបងប្អូនប្រិមិត្តបាទគឺវត្តមានរបស់លោកជំទាវអានសិមីគឺគាត់បានធ្វើចូលទៅបំភ្លឺបាទនៅថ្ងៃទី22ខែធ្នូឆ្នាំ2021រួចម្ដងហើយបាទហើយរហូតមកដល់
ឃើញវត្តមាន
ចូលមកបំភ្លឺតាមការបង្កប់បញ្ជាកោះហៅរបស់តឡាការនៃអាយកាអមសាលាដំបងរាជធានីភ្នំពេញទេបាទលុះរហូតមកដល់ថ្ងៃទី21/6បាទខែមករាឆ្នាំ2021នេះបាទត្រូវបានអាយកាអមសាលាដំបងបាទគឺចេញដីការបង្កប់បញ្ជាឲ្យសមត្ថកិច្ចនាយកដ្ឋានក្រសួងមហាផ្ទៃឲ្យយកដីការមកចូលឃាត់ខ្លួន របស់លោកអជំទាវបាទនៅលើថ្ងៃទី20ឃាត់ខ្លួនលោកអជំទាវអានស៊ីមីនៅក្នុងភូមិគ្រឹះរបស់គាត់បាទហើយយើងកំពុងតែផ្តិតយករូបភាពបាទនៅទិដ្ឋភាពនៅជុំវិញពាក់ព័ន្ធហេតុការណ៍ខាងលើនេះផងដែរគប្បីបាទគប្បីបាទដោយសារសេវាគង់សេវាវត្តសា បាទសូមអរគុណស្រីពីសំណាក់រដ្ឋមន្ត្រីរដ្ឋសនិកជនផងដែរដែលបានតែនៅក្នុងបាទភូមិក្រឹមមួយនេះគឺមិនសូវជាមានសេវាបណ្ឌិតឆ្នៃហើយក៏សូមអរគុណស្រីពីសំណាក់រដ្ឋមន្ត្រីរដ្ឋសនិកជនផងដែរបាទប៉ុន្តែយើងនឹងព្យាយាមធ្វើការផ្សាយជូនទស្សនានៅទិដ្ឋភាពដែលខាងកម្លាំងសមត្ថកិច្ចក្រសួងមហាផ្ទៃបានចុះប្រតិបត្តិការបាទធ្វើការបំពួតបាទនៅភូមិក្រឹមមួយនេះដើម្បីនឹងធ្វើការអនុលោមខ្លួនបាទលោកអជំទាវអានស៊ីមី
ខ្លួនបានឬក៏យ៉ាងណាបាទមន្តិចទៀតយើងនឹងរងចាំមើលទាំងអស់គ្នាថាតើកម្លាំងយុវធនខាត់ខ្លួនបានឬក៏យ៉ាងណាយើងនឹងរងចាំមើលទាំងអស់គ្នាបាទបច្ចុប្បន្នគឺកម្លាំងសមត្ថកិច្ចកំពុងតែឡំព័ទ្ធបាទជុំវិញភូមិគ្រឹះរបស់លោកជំទាវអានស៊ីមីនេះតតែម្ដង ដាក់លិខិតបាទស្នើទៅដល់ខាងក្រសួងហត្ថលេខដើម្បីនឹងបាទចូលធ្វើការខកខ្លួនផ្លាទីលំនៅតែម្ដងបាទឥឡូវនេះគឺខាងសមត្ថកិច្ចក្រសួងហត្ថលេខហ្នឹងក៏បានចុះមកក៏ចំណុចទីតាំងតាមការជាមួយនឹងខាងសមត្ថកិច្ចខណ្ឌជាមូលដ្ឋានទាំងមេភូមិទាំងអនុភូមិក៏បានចូលរួមដែរបាទក្នុងការចុះមកនេះបាទប៉ុន្តែយើងចាំមើលសមត្ថកិច្ចគាត់មានការហុំព័ទ្ធ
mà chung bình tiệt đang nghi chuyện nhà ăn gì mấy ní và ta ta ca khó luôn đó ta quật trô sai bằng phứ nơi chung bình bẹp bòn là không ta là ca đài cái có hai chiến lược tí phía nè bà bà ta bàn sầm rạch thì có chẳng là ta bị xin là giọt quất cứ nghi ca trô luôn từ tam để tệ vị thi này ta là ca đã bàn có hai quất cứ có ở dạng mạch này và hãy lời ní cứ sầm mặt kênh của công ta ở vị ta đất non gầm lăng bằng quất mà chung bình tiệt bà nghi chuyện nhà ăn gì mấy ní bà mà chung bình nó cứ ở tên là thế bà có phụng tài ở thư ca trăm rong trăm bà rong trăm ơ ta quạt trình mà thư ca đọc phai chỉ môi nâng sản mặt kênh cổ xuống mà hạp tấy chứ đối chìa chỉ môi nâng bà nhà thô bà đài bán chốc màu thư ca nơi thị trang cả lấy cắt hết bà đài chốc màu thư ca lưu sản mặt kênh tài dân tổ thua bàn phò là mình bảo thân nâng sản mặt kênh thạm mình ca đọc phai dân nà tiết cứ miên tài ca quạt trình tài mà đó bà cứ មានតែការគាត់ជួយតែម្ដងបាទអញ្ចឹងយើងចាំមើលទាំងអស់គ្នាថាបាទបងកូនកូនកថានេះខ្ញុំមានសេវាទីបងអីបាទបាទគាត់នឹងគាត់ទៅគាត់នឹងគាត់ទៅគាត់នឹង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 
ប្រធានមន្ត្រីរដ្ឋាភិបាលសំណាក់ក្រុមប្រឹក្សាជំនួយនឹងកម្លាំងមានសមត្ថកិច្ចនៃក្រសួងហាផ្ទៃបានសហការជាមួយនឹងកម្លាំងសមត្ថកិច្ចក្នុងមូលដ្ឋានចុះធ្វើការហុំព័ទ្ធបណ្ដឹងចំណុចបាទចុះហុំព័ទ្ធនៅចំណុចទីតាំងខាងលើនេះដើម្បីនឹងធ្វើការខកខ្លួនបាទលោកអង្គញ៉ាអានសំមីតែម្ដងដើម្បីនឹងនាំខ្លួនយកទៅសាកសួរហើយក៏សូមអធិស្ឋានផងដែរដោយសារតែនៅតំបន់នេះបាទស្លូបាទអត់មានសេវាអ៊ីនធឺណិតតែម្ដ
ông thế sao phòng nhân bà nè nghe dương nè biết ai có đã ăn thịt bái có đôi chia có đã bắt dụng rung thêm bà nơi rương ra vẹp con từng nâng lâu trực tiêu ăn xìu mấy này bà phùng công chẳng bỏ yên yên ô tre sáp sạ e yên nô yên yên xìu mấy xìu mấy nên ăn nè yên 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 xìu mấy bà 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 គឺចូលទៅខាងក្នុងដើម្បីគាត់ខ្លួនប្រដែរមិនខ្ញុំលើសមត្ថកិច្ចគាត់និយាយថានេះជួបគាត់មានបាត់ធំទេគាត់ថាអត់មានការនេះទេគឺមានតែចូលទៅគាត់ខ្លួនតែម្ដងមិនមានការដោះស្រាយទេគឺមានតែការចូលគាត់ខ្លួននៅក្នុងផ្ទះតែម្ដងឥឡូវសមត្ថកិច្ចកំពុងតែឡោមព័ទ្ធជុំវិញកន្លែងកាត់ហេតុនេះផងដែរបាទប្រិមត្តរបស់គ្នាឥឡូវគាត់បាទឥឡូវបងមានស្គាល់មកជួយនៅពេញនឹងតាមរំពើខ្លួនហ្នឹងបាទសមត្ថកិច្ចបងយើងកំពុងតែន
បាទមិននាំខ្លួនតែនាំបន្តពីការសុំឲ្យចូលខ្លួនទីលុទី2គាត់អត់ចូលអៀនអៀនអៀនសៀវមៃអៀនអូត្រីស័ព្ទស្រីអៀននឹងនោះអៀនអៀនសៀវមៃលោកអត់អត់ជាវ៉ាទេដល់បាត់បានលោកលោកគុំគុកចំបក់គុំគុកចំបក់ណាបាទបាទបានណាចាប់ទៅកំអត់ពូកែជេគេឯងពេកបាទអរគុណបាទប្រិយមិត្តបាទដែលបានខមមិនចូលបាទយើងឃើញហើយបាទគឺបន្ទាប់ពីការមាន live ជេបាទគេជេគេជេឯងហ្នឹងឥឡូវនេះគឺក៏មានការប្តឹងបាទហើយក៏ត្រូវបាននៅខាងអាចារ្យអមស្លាប់ដំបងបាទក៏បានចេញដីកាកោះហៅបាទហើយចេញដីកាកោះហៅហ្នឹងកាលពីថ្ងៃទីកាលពីលើកដំបងហ្នឹងគឺអុកញ៉ាអៀនសៀវមៃនេះគឺគាត់បានចូលអៀនអៀនអៀនអានឡោះអៀនឯងអានហ្នឹងអៀនអៀនសៀវមៃអៀនសៀវមៃបាទតោះបាទបន្ទាប់ពីលេខាក៏ហៅលើកទី1បាទហើយអង្គការអៀនសៀវមៃនេះក៏បានចូលខ្លួនបាទទៅបកស្រាយបំភ្លឺហើយបន្ទាប់មកក៏ខាងអាយកាអមសាលាដំបងបាទក៏ចេញទីការជាលើកទី2ប៉ុន្តែអង្គការក៏មិនបានចូលខ្លួនដើម្បីធ្វើការបកស្រាយបំភ្លឺនោះទេបាទទៅអាយកាអមសាលាដំបងនេះក៏បន្តនីតិវិធីបាទស្នើទៅដល់ខាងក្រសួងមហាផ្ទៃដើម្បីចេញទីខិតបាទចូលធ្វើការនាំខ្លួនបាទរបស់អង្គការនេះដល់គេហដ្ឋានតែម្ដងប៉ុន្តែយើង
ក៏សង្កេតឃើញថាមិនទាន់ដឹងថាអុកញ៉ាយានសិមីនេះគឺគាត់នៅក្នុងផ្ទះនេះដែរឬក៏យ៉ាងណាទេបាទហើយក៏កំឡុងសមត្ថកិច្ចធ្វើការហុំព័ទ្ធនៅចំណុចទីតាំងគេហដ្ឋាននេះទាំងអស់តែម្ដងបាទបាទទៀតចាប់ដៃនេះទូសាប់នេះក្តៅហ្មងក្តៅអានេះ slow ទៅនេះ slow ហ្មងបាទហើយក៏សូមអធិស្ឋានពីសំណាក់ប្រិយមិត្តទស្សនិកជនផងដែរបាទជួយ share និងចែករំលែកនៅព័ត៌មាននេះផងដែរហើយក៏សូមអធិស្ឋានប្រសាតែនៅទីតាំងខាងលើនេះក្រុមការងាររបស់យើងក៏ព្យាយាមដាររកតំបន់ដែលមានសេវាដើម្បីនឹងធ្វើការផ្សាយជូនទស្សនានៅអតិថិភាពខាងលើនេះផងដែរប៉ុន្តែវារឿង slow បន្តិចបាទវារឿង slow មិនមែន slow បន្តិចទេ slow មែនតែនតែម្ដងបាទប្រសាតែនៅក្នុងនេះមិនមានសេវាបាទសូមអធិស្ឋានផងដែរបាទហើយក្រុមការងារយើងខ្លះក៏ចុកដៃដែរថាយើងឈររឿងយូរដែរហើយបាទប្រិយមិត្តទាំងអស់គ្នាឥឡូវនេះសមាជិកកំពុងតែឡោមព័ទ្ធមកជុំវិញផ្ទះបាទងារជាអង្ការបាទអ្នកស្រីអង្ការអៀនសៀវមីសៀវមីបាទអៀនសៀវមីតែមានការឡាយជាគេបាទហើយលក់ផលិតផលយ៉ាងម៉េចខ្លាំងខ្លាយឬក៏មានការលក់នៅគ្រឿងអលង្ការមិនប្រកបបាទហើយក៏មានការពាក្យបណ្ដឹងក៏មានការកោះហៅបាទជារឿយៗនៅក្នុងសាក្រមនៃតឡាការដែលកោះហៅជាលើកទី2មិនព្រមចូលខ្លួនបាទហើយឥឡូវនេះគឺសមាជិកក៏បានឡោមព័ទ្ធបាទមកដល់ទីអឋានរបស់ខ្ញុំតែម្ដងបាទប្រិយមិត្តទាំងអស់គ្នាអាចជាស្រីផងដោយសារតែប្រព័ន្ធនៃអ៊ីនធឺណិតរបស់យើងមានការរអាក់រអួលបាទឡាយដាច់ឡាយដាច់តែម្ដងបងប្អូនបាទជាស្រីផងបាទគឺឡាយដាច់ខ្ញុំពិបាកមែនទែនក្នុងការអធិប្បាយធ្វើការបញ្ជាក់ជូនបងប្អូនពុកម៉ែមីងទាំងអស់គ្នាដែលកំពុងទស្សនាបាទគឺពិបាកមែនទែនបាទគឺឡាយដាច់អញ្ចឹងខ្ញុំពិបាកជាងបងប្អូនទៅទៀតដែលបងប្អូនទស្សនាបាទខ្ញុំឡាយដាច់ខ្ញុំតឹងទ្រូងមែនទែនបងប្អូនណាដោយសារតែការអធិប្បាយកំពុងតែមានការរលូនប៉ុន្តែមកដល់បាទតែជាមានការឡាយដាច់ទៅទៅពិបាកហ្មងបាទពិបាកមែនទែនបាទជាស្រ័យផងដែរបាទប៉ុន្តែឥឡូវនេះគឺយើងនៅតែបន្តបាទធ្វើការផ្សាយជូនពុកម៉ែមីងទាំងអស់គ្នាបាទពីទីតាំងនៅក្នុងសង្កាត់បាចោមចៅទី1ប្រខណ្ឌអពូសែនជ័យបាទទីពេញដោយសមាជិកក្រសួងមហាផ្ទៃសហការជាមួយនឹងបាទសមាជិកប្រមាណជាបោះបាទក៏ដូចជាសមាជិកលោកស្លូបាទវាស្លូដើរតែវាស្លូបន្តិចអត់អីបាទប្រិយមិត្តទូរទស្សនិកជនបាទយើងនឹងរងចាំមើលបន្តិចទៀតបាទតែមើលតាតាក្នុងការចោះមកធ្វើការចាប់ខ្លួនបាទលោកអុកញ៉ាអៀនសៀមីនេះតើនឹងដល់ណាបាទគណៈដែលខាងកម្លាំងសមត្ថកិច្ចប្រមត្តនធ្វើការបាទហុំព័ទ្ធនៅចំណុចទីតាំងខាងលើនេះបាទគឺព័ទ្ធជុំវិញចិត្តតែម្ដងបាទគឺមិនមានឲ្យអ្នកណាចូលទេបាទហើយមិនទាន់ដឹងថាតើអុកញ៉ាអៀនសៀមីនឹងគឺចូលនៅខាងក្នុងផ្ទះនេះឬក៏គាត់បានតែចេញទៅក្រៅនោះទេបាទគឺខាងកម្លាំងសមត្ថកិច្ចបាទក្រសួងមហាផ្ទៃក៏កំពុងតែបន្តនីតិវិធីជាបន្តទៅទៀតដោយក្នុងនោះក៏យើងសង្កេតឃើញថាមានការចូលរួមពីកម្លាំងសមត្ថកិច្ចក្នុងមូលដ្ឋានបាទទាំងសមត្ថកិច្ចខណ្ឌទាំងសមត្ថកិច្ចបាទនិយាយរួមទៅគឺសមត្ថកិច្ចមូលដ្ឋានបានសហការតែម្ដងដើម្បីចូលមកដល់ក្នុងផ្ទះរបស់លោកអង្គការអៀនសិមីដើម្បីនឹងធ្វើការនាំខ្លួនរបស់គាត់បាទយកទៅបន្តនីតិវិធីបន្ទាប់ពីខាងអัยការអមសាលាដំបងបានចេញដីកាខ្លួនហើយក៏ខាងអង្គការអៀនសិមីគេគាត់មិនព្រមចូលខ្លួនទេបាទដូច្នេះទៅខាងកម្លាំងសមត្ថកិច្ចបន្តការចោះបាទចោះមកចំណុចទីតាំងផ្ទះរបស់គាត់នេះតែម្ដងបាទទីតាំងផ្ទះរបស់គាត់នេះគឺស្ថិតនៅក្នុងសង្កាត់បាទចំចៅទី2បាទខណ្ឌពោធិ៍សែនជ័យបាទហើយយើងឃើញហើយបាទប្រិយមិត្តទូរទស្សនិកជនបាទក៏ដូចជាធ្លាប់ឮមកហើយថាកន្លងមកបាទគឺអង្គការអៀនសិមីនេះតែប្រិមត្តទូរទស្សនិកជនបាននេះជាទស្សនភាពនៅផ្ទះរបស់គាត់នេះតែម្ដងដែលក្រុមការងាររបស់យើងកំពុងតែបន្តការបាទធ្វើការផ្សាយជូនទស្សនានេះហើយក៏សូមអធិស្ឋានផងដែរដោយសារតែនៅតំបន់នេះគឺពិបាកនៅក្នុងការផ្សាយបាទក៏សូមអធិស្ឋានម្ដងហើយម្ដងទៀតបាទប្រិមត្តទូរទស្សនិកជនបាទយើងនឹងសូមបញ្ជាក់បន្តិចផងដែរថាបាទគឺអង្គការអៀនសម័យនេះគឺតែងតែបាទជេរតែមកការឡាយរបស់គាត់បាទហើយឥឡូវនេះគឺត្រូវបានខាងអัยការអមស្លាតដំបងបានចេញដីកាឲ្យចូល
ខ្លួនបាទទៅធ្វើការបោះស្រាយបំភ្លឺកាលពីថ្ងៃទី22ហើយលោកចំបានលោកអុកញ៉ារូបនេះក៏មិនបានចូលធ្វើការបោះស្រាយបំភ្លឺនៅក្នុងតុលាការកាលពីថ្ងៃទី22នេះទេបាទហើយរហូតមកដល់ល្ងាចបាទថ្ងៃទី26ខែមករាឆ្នាំ2020នេះអធិស្ឋានបាទ2021នេះបន្ទាប់ពីខាងអัยការអមសាលាដំបងរាជធានីភ្នំពេញឲ្យចូលខ្លួនបំភ្លឺមិនចូលខ្លួនទៅខាងបាទអัยការក៏សម្រេចបាទថានឹងដាក់លិខិតដើម្បីស្នើទៅខាងក្រសួងហាផ្ទៃដើម្បីចូលមកខកខ្លួនបាទលោកអុកញ៉ាអ៊ីនសម័យនេះតែម្ដងបាទហើយប្រិមត្តទូរទស្សនិកជនក៏ដូចជាមហាជនបាទស្ទើទូទាំងប្រទេសហើយបាទដែលស្គាល់បាទទៅលើអុកញ៉ាអ៊ីនសម័យមួយនេះបាទដែលតែងតែជេរគេផ្អើលពេញប្រទេសបាទហុយដីជប៉ុនតែម្ដងបាទហើយកន្លងមកគឺជេនោះគឺជេមិនរើសមុខទេបាទគឺមិនថាក្មេងមិនថាចាស់ទេបាទគឺអុកញ៉ាម្នាក់នេះតែងតែជេបាទប៉ុន្តែកន្លងមកគឺមិនមានអ្នកណាម្នាក់ហ៊ានចេញតតាំងជាមួយនឹងគាត់ទេបាទទៅនៅបាទពេលកន្លងមកក៏អត់មានបច្ចេកទេសចំជាមួយនឹងគេអ្នកក្រនបើដែរគេអ្នកខ្លាំងដែរបាទទៅដាក់ពាក្យបណ្ដឹងដែលគេយកច្បាប់ជាធំបាទហើយក៏បានដាក់ពាក្យបណ្ដឹងចូលទៅតុលាការតែម្ដងបាទហើយទៅតុលាការហ្នឹងក៏ចេញតែការបង្គាប់ឲ្យកោះហៅបាទលោកអុកញ៉ាអ៊ីនសម័យនេះឲ្យចូលធ្វើការបកស្រាយបំភ្លឺបាទនៅក្នុងប្រព័ន្ធតុលាការកាលពីថ្ងៃទី22ប៉ុន្តែអុកញ៉ាម្នាក់នេះមិនព្រមចូលខ្លួនទេបាទទៅថ្ងៃនេះផ្ទាល់បាទស្លូបដោយបងឡាននឹងមានអត់នេះស្លូបាត់ហើយដាក់ស្លូថ្ងៃនេះគឺតែរីកចម្រើនបងប្អូនដល់ហើយខ្ញុំខំតែធ្វើការក្នុងប្រសិទ្ធិដោយសុចរិតទៅប្រកបដោយសេចក្តីសុខហើយបាទសូមមកដេញអាងខ្លួនឯងមានពីទូកជាកចោគេជាកោឯងហ្នឹងបងប្អូនហ្នឹងហើយណាមួយវាប៉ះពាល់ដល់កិត្តិយសទេឈ្មោះស្ត្រីខ្មែរប្រសិទ្ធិស្លូបណ្ដាជាស្លូហ្នឹងហើយទៅស្លូមិញហ៎មើលមកកាន់នឹងមួយមើលត្រូវណាស់មើលអត់ច្បាស់ទេបងបាទអធិស្ឋានបាទពីប្រិមិត្តទស្សនិកជនទៅវិញមកវិញបាទអធិស្ឋានពីសំណាក់ប្រិមិត្តទស្សនិកជនបាទក៏សូមខ្ញុំបាទក៏សូមបញ្ជាក់ជូនម្ដងទៀតថាដោយសារតែនៅទីតាំងខាងលើនេះវារៀង slow ដោយសារតែមិនមានអ៊ីនធឺណិតបាទទៅខាងក្រុមការងារយើងក៏នឹងព្យាយាមធ្វើការបាទផ្សាយបាទជូនទស្សនាជាបន្តទៅទៀតបាទខ្ញុំទៅចាញ់ខ្ញុំទៅចាញ់ណែដើរមកអូហូយស្លូនោះកំសោនោះបាទបងប្អូនប្រិមត្តទ្រឹកជនបាទសូមបញ្ជាក់ឡើងវិញម្ដងថាទៀតផងដែរបាទគឺទីតាំងបាទស្ថិតនៅក្នុងបរិយាបាទ Moon Town បាទក្នុងបរិយា Moon Town នៅតាមបនបាទនៅក្នុងភូមិកោកចង្វាក់បាទភូមិកោកចង្វាក់សង្កាត់ចំចៅទី1បាទខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដែលជាភូមិគ្រឹះរបស់លោកជំទាវអានស៊ីមីបាទដែលត្រូវបានសមត្ថកិច្ចបាទធ្វើការឡោមព័ទ្ធបាទជំវិញផ្ទះរបស់គាត់ដើម្បីនឹងនាំខ្លួនយកទៅក្រសួងមហាផ្ទៃដើម្បីធ្វើការសាកសួរនាំបាទបាទបងប្អូនប្រិយមិត្តទ្រឹកជនបាទគឺសមត្ថកិច្ចនាំខ្លួនគាត់នេះដោយសារតាមបាទគឺដេកាបាទគឺដេការបស់តឡាកាដែលបញ្ជូនទៅខាងកម្លាំងនយោបាយឋានក្រសួងមហាផ្ទៃចុះអនុវត្តបាទយកមកនាំខ្លួនរបស់លោកជំទាវអានស៊ីមីយកទៅធ្វើការសាកសួរនាំបាទដោយសារគាត់មិនចូលខ្លួនបាទមកបំភ្លឺនៅតឡាកាបាទកាលពីថ្ងៃទី22ខែមករាឆ្នាំ2021នេះបាទក្រោយពីគាត់មិនមានវត្តមានចូលទៅបំភ្លឺប្រហែលថ្ងៃបាទត្រូវបានតឡាកាបញ្ជូនដីកានេះទៅខាងក្រសួងមកផ្ទៃចុះមកអនុវត្តតែម្ដងបាទហើយពាក់ព័ន្ធទៅនឹងករណីរបស់លោកជំទាវអានស៊ីមីដែលត្រូវបានបាទគឺអានស៊ីមីដែលត្រូវបានកម្លាំងនយោបាយឋានក្រសួងមកផ្ទៃខត់ខ្លួនឈានដល់ខត់ខ្លួននេះបាទគឺដោយសារតែលោកជំទាវគឺគាត់បាត់ប្រព្រឹត្តនៅការបរិហាគេបាទគាត់តែងតែជេរគេឡាយកប់កប់មាត់បាទទោះជាដោយគាត់អាងខ្លួនបាទដោយអាងខ្លួនថាគាត់ងាយជាជំទាវហើយគាត់ជាងាយជាអុកញ៉ាហើយគាត់មានលុយបាទរាប់ម៉ឺនលានសែនដុល្លារបាទហើយមានទាំងអ្នកធំធំនៅពីក្រោយបាទតែម្ដងបានតែមិនទេបងប្អូនប្រិយមិត្តបាទគេក៏ដឹងបាទបានលោកខ្ញុំឡើងបានបងប្អូនប្រិយមិត្តបាទអរគុណបងប្អូនបាទដែលក្នុងការចូលបាទអធិស្ឋានបាទប្រិយមិត្តទូរទស្សនិកជន
ងព្យាយាមធ្វើការផ្សាយនៅអតិថិភាពខាងលើនេះដើម្បីចែកជាព័ត៌មានទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងជាបន្តទៀតចំពោះបាហេតការខាងលើដែលយើងឃើញថាគណៈនេះគឺខាងកម្លាំងសមត្ថកិច្ចក្រសួងមហាផ្ទៃបន្តការហុំព័ទ្ធបាននៅចំណុចទីតាំងខាងលើនេះដើម្បីនឹងធ្វើការឃាត់ខ្លួនបាទក៏ដូចជាធ្វើការនាំខ្លួនបាទលោកអុកញ៉ាអៀនសម័យម្នាក់នេះបាទដែលតែងតែឡាយជេរគេអត់មានទេឲ្យខ្ញុំម្ដងដែរដាច់ខ្លួនដាច់រូនគ្រឿងអាសនៈបាទបងពីឡាយដាច់ឡាយទៅទីទៅមកឡើង6700ខ្លួនឬក៏សមត្ថកិច្ចចូលទៅយកដល់ក្នុងផ្ទះឬក៏យ៉ាងណាបាទយើងចាប់មើលរបស់គេដែរបាទយើងមានវាបន្តបន្តទៀតបាទការចូលខ្លួនបាទគាត់នៅក្នុងតឡាការថ្ងៃទី1ថ្ងៃលើកគ្រូណាបាទគាត់ខ្លុំបាទដូចណាចាចាបាទគាត់ខ្លុំដូចអាអីគេអានេះនេះអូគេហៅនិនចានិនចាបាទប្រជាជាតិស្ដាយគឺនិនចាអញ្ចឹងបីតែគាត់ចូលតឡាការស្ងាត់ស្ងាត់ជាព្រោះណាបាទដូចនិនចាអញ្ចឹងបាទហើយជាលើកទី2មិនព្រមចូលខ្លួនទៅទៀតបាទតែជាលើកទី2មិនព្រមចូលខ្លួនធ្វើឲ្យសមត្ថកិច្ចបាទគាត់ខាងក្រសួងមហាផ្ទៃក៏ដូចជាមេធាវីក៏ដូចជាខាងសមត្ថកិច្ចបាទមន្ត្រីប៉ុស្តិ៍ក្នុងសង្កាត់ចោលចៅទី1ខណ្ឌពោធិ៍សែនជ័យបានចុះមកលេងផ្ទះគាត់តែម្ដងបាទការចុះមកលេងផ្ទះគាត់នេះគឺមានការខាត់ខ្លួនយកតែម្ដងឲ្យតែបើកទ្វារគឺខាត់ខ្លួនណាបាទអញ្ចឹងឥឡូវនេះបាទអាស្រ័យប្រិមត្តនិយាយលេងខ្លះបាទបើនិយាយលេងខ្លះប្រិមត្តຕົកຕົកក៏ប្រមល់បាទតែខ្ញុំនឹងបញ្ជាក់ជូនប្រិមត្តទាំងអស់គ្នាពីទីតាំងម្ដងទៀតក្នុងសង្កាត់ចោលចៅទី1ខណ្ឌពោធិ៍សែនជ័យបាទនេះគឺទំពេញដោយករណីមួយបាទងារជាអង្គការបាទទៀនសៀវមីបាទដែលមានការឡាយជេរប្រមាថឡាយជេរកាទាបាទបងប្អូនដែលចូលខមមិនក៏ដូចជាចូលទស្សនានៃការឡាយរបស់គាត់បាទហើយបងប្អូនធ្លាប់ដឹងហើយបាទហើយរួចហើយគាត់តែងតែមានការថាផលិតផលក៏ដូចជាគ្រឿងពេជ្រមាសបាទផ្លាទីនបាទរបស់គេដែលបងស្រីតាណាលក់ហ្នឹងសត្វតែជារបស់ខ្លាយខ្លាយនេះយើងទទួលបានព័ត៌មានពីសមត្ថកិច្ចណាបាទក៏ដូចជាបងប្អូនដែរគាត់នៅការឡាយគាត់មិនចូលទេបាទគឺពិបាកមែនទែនបាទអញ្ចឹងឥឡូវនេះវាសនារបស់គាត់មិនដឹងថាសមត្ថកិច្ចគាត់ខ្លួនដល់ក្នុងផ្ទះឬក៏គាត់ចេញមកពីក្នុងផ្ទះដើម្បីបាទដោះស្រាយជាមួយនឹងសមត្ថកិច្ចដើម្បីឲ្យបាទតុលាការអមសាលាដំបងរាជធានីភ្នំពេញចុះថាតើឲ្យស្រាយបំភ្លឺតាមនីតិវិធីក៏ដូចជារបៀបការផងដែរបើសិនសមត្ថកិច្ចចុះមកដល់ផ្ទះបែបនេះគឺมันមានការដំណោះស្រាយទេខ្ញុំជឿជាក់ថាមានតែការខាត់ខ្លួនហើយបាទព្រោះតែការខាត់ខ្លួនហ្នឹងគឺប្រកបជាមានបញ្ហាអីរឿងអីមួយហើយបានជាគាត់មិនព្រមចូលខ្លួននៅក្នុងតុលាការដែលមានការកោះហៅទេបាទអញ្ចឹងដូចបានបញ្ជាក់អញ្ចឹងថ្ងៃទី1លើកទី1កោះហៅម្ដងឃ្លុំដោយលិនចាបាទជាព្រោះកញ្ចាស់បាទលើកទី2អត់ចូលខ្លួនបានសមត្ថកិច្ចមកដល់ផ្ទះតែម្ដងបាទមកនេះមិនមែនមកដោយខ្លួនឯងទេគឺមានដេកាចូលមកជាមួយតែម្ដងដើម្បីធ្វើការមកលេងអញ្ជើញគាត់បាទទៅតុលាការភាសាទៀតបាទបាទប៉ុន្តែមិញបងប្អូនតែគាត់មើលទាមិញគាត់ថាចុះបើពួកបងសមត្ថកិច្ចឯងទៅតុលាការសិនទៅចាំឲ្យគាត់ទៅក្រោយទៅបានអត់ក៏ដែរមិនបានបាទបើសិនជាអញ្ចឹងមិនថ្ងៃដែលគេកោះហៅនោះមិនព្រមចូលខ្លួនទៅបាទបាទអញ្ចឹងបាទបបាក់អញ្ចឹងឥឡូវចាំមើលឲ្យមិញសមត្ថកិច្ចបាទក្រសួងមហាផ្ទៃយើងក៏បានអានដីកាខាត់ខ្លួនគាត់ដែរឲ្យទៅបងប្រុសដែលជារាក់មើលការណាបានថាប្តីឬក៏បងប្អូនឬក៏យ៉ាងម៉េចទេបើគាត់ស្ដាប់ដែរថាដីកាតែការកោះហៅចូលតុលាការហេតុអីមិនចូលហើយឥឡូវនេះគឺមានចេញដីកាខាត់ខ្លួនបានដើម្បីឲ្យគាត់ចូលខ្លួនស្រាយបំភ្លឺពាក់ព័ន្ធជុំវិញនៅក្នុងតុលាការផងដែរបាទបញ្ជាក់ឲ្យបងប្អូនប្រិយមិត្តទាំងអស់គ្នាបានដឹងចែកច្បាស់តែម្ដងមកកុំឲ្យមានការសង្ស័យបាទកុំឲ្យមានការងឿឆ្ងល់ថាហេតុអីបានជាបាទការសមត្ថកិច្ចបាទក្រសួងមហាផ្ទៃចុះមកដល់លេងផ្ទះគាត់បែបនេះបាទបើសិនជាគាត់ទៅពេលដែលគេកោះហៅគាត់ទៅកាលថ្ងៃទី22ហ្នឹងហើយគឺមិនមានការចុះមកទេដូចជាកាលដែលលើកដំបូងដែលគាត់ចុះទៅណាតែគេចេញតែការកោះហៅគាត់ក៏បានចូលខ្លួនបំភ្លឺដែរបាទហើយទៅធ្វើខ្លួនដូចនិនចាអញ្ចឹងបាទហើយចេញមកវិញរត់ឡើងឡានលឿនមកហ្នឹងបាទនេះសមត្ថកិច្ចគាត់ទៅខាងណាហើយបើតែមើលតាមបន្តទៀតបាទបាទឥឡូវសមត្ថកិច្ចគាត់ទៅខាងណាបាទអូមុតបាទសមត្ថកិច្ចគាត់ទៅខាងណាថាយើងទទួលរបស់គ្នាបាទមិនដឹងថាចេញឆ្លងក្រោយឬឆ្លងមុខទេបាទបាទហើយក៏សូមបញ្ជាក់ជូនដល់ប្រិយមិត្តទូរទស្សនិកជនផងដែរថាចំពោះទីតាំងផ្ទះរបស់គាត់ខាងលើនេះត្រូវបានខាងកម្លាំងក្រសួងមហាផ្ទៃធ្វើការហុំព័ទ្ធជិតទាំងអស់តែម្ដងបាទយើងឃើញហើយបាទនេះជាទិដ្ឋភាពបាទនៃកម្លាំងក្រសួងមហាផ្ទៃបានធ្វើការហុំព័ទ្ធដល់ផ្ទះរបស់គាត់បាទទាំងមុខទាំងក្រោយបាទគឺមិនឲ្យមានការរត់ចេញតាមប្រឡោះណាមួយនោះទេបាទហើយយើងឃើញថាបាទហើយសូមបញ្ជាក់ម្ដងទៀតថាទីតាំងបាទទីតាំងដែលយើងកំពុងតែឡាយគឺនៅ
បាទជួយស្វាគមន៍អ្នកឥឡូវអ្នកទស្សនាកាន់តែច្រើនជាងមុនហើយបាទគឺអ្នកទស្សនាច្រើនហើយបាទហើយយើងចូលរួមចែករំលែកទាំងអស់គ្នាផងដែរនៅហ្វូរ៉ូមមានដល់ក្តៅក្តគុកមួយនេះបាទគណៈដែលបាទខាងញ៉ាអ៊ីនសឺមីម្នាក់នេះគឺត្រូវបានខាងបាទអ្នកដែលត្រូវបានគាត់ជេរបាទគឺគាត់តែងតែមានការជេរបាទតាមការឡាយរបស់គាត់នឹងបាទគឺឥឡូវនេះបាទខាង ប្រព័ន្ធតឡាកាបានចុះបាទទៅដូចជាអនុមយកដីកាខាត់ខ្លួនដើម្បីចុះមកដល់ផ្ទះរបស់អុកញ៉ាអ៊ីនសឺមីផងដែរដើម្បីអញ្ជើញគាត់ទៅបាទបកស្រាយបំភ្លឺបាទហើយយើងមិនទាន់ដឹងថាចម្ពោះចំណាត់ការយើងមិនទាន់ដឹងថាបន្តយ៉ាងណាទៅទៀតនេះទេខណៈដែលបាទខាងកម្លាំងសមត្ថកិច្ចក្រសួងមហាផ្ទៃគឺបន្តការហុំព័ទ្ធនៅចំណុចផ្ទះរបស់គាត់បាទ ទាំងមុខទាំងក្រោយតែម្ដងដើម្បីនឹងធ្វើការខកខ្លួនហើយក៏មុននេះក៏ខាងក្រសួងសមត្ថកិច្ចក្រសួងមហាផ្ទៃក៏បានយកដីកាមកធ្វើការអានបាទដើម្បីឲ្យជូនទៅដល់បាទបងប្រុសដែលជាអ្នក នៅជាមួយនោះណាបាទដើម្បីនឹងឲ្យយកទៅអានឲ្យគាត់ស្ដាប់បាទចំពោះដីកាដែលចេញធ្វើការកោះហៅនេះផងដែរបាទ បាទឥឡូវនេះប្រិយមិត្តទស្សនិកជនបាទយើងឃើញថាខណៈនេះគឺកំពុងតែបាទខាងកម្លាំងសមត្ថកិច្ចក្រសួងមហាផ្ទៃនៅតែបន្តការហុំព័ទ្ធនៅចំណុចផ្ទះរបស់គាត់ទាំងមុខទាំងក្រោយដដែលបាទដើម្បីឲ្យមានការកម្អល់មានការកិច្ចចេញថាលោកគាត់ខ្លាចលោកកិច្ចចេញតាមប្រឡោះណាមួយបាទហើយមុននេះគឺខាងបងប្រុសដែលខាងកម្លាំងសមត្ថកិច្ចក្រសួងមហាផ្ទៃបានចេញដីកាបង្គាប់នេះបាទបានអានជូនគាត់ហើយគាត់ថាបាទគឺចុះ ហេតុអីមិនអោយគាត់ទៅបាទសូមឲ្យគាត់ទៅក្នុងនោះឯងបានដែរអត់បាទហើយសូមបញ្ជាក់ថាបាទគឺក្នុងការកោះហៅនេះបាទខាងអាយកាអមសាលាដំបងរាជធានីភ្នំពេញបានធ្វើការអញ្ជើញគាត់នឹងបានដាក់ចេញមានន័យការបង្កប់ហៅនឹងបាទគឺឲ្យឲ្យចូលខ្លួនរបស់ស្រីបំភ្លឺកាលពីថ្ងៃទី 22 ខែមករាឆ្នាំ 2022បាទខែមករាឆ្នាំ 2022នោះទេបាទទៅខាងអាយកាអមសាលាដំបងរាជធានីភ្នំពេញក៏បានចេញលិខិតស្នើទៅដល់ខាងក្រសួងមហាផ្ទៃបានចុះមកដល់ចំណុចផ្ទះរបស់គាត់នេះតែម្ដង เราดูเงียบเราดูเงียบเราดูเงียบเราใส่ซ่อนนั่งนั่งนั่งขนมไรไอ้ที่ยูทอนนั่งไรไอ้ที่ทอนนั่งไรไอ้ทอนนั่งไกลโจ้ตามกระสังลิมลองนึงมั้งโอเคโจ้ตามกระสังลิมลองนึงมั้งบ้านนะจ๊ะคงจะบนไลน์ดิ บ้านเนื้อกลายไปไรไอ้กิทาวน์เนี่ยเนื้อกลายเขาดูเงียบนั่งนั่งไงนั่งไงโจตามกระสังนึงมั้งมาดับไรนั่งมีแต่คลองเสียไรมวยนั่งนั่งไงเออลงไปเมื่อตามแบบนี้กับบ้านได้มีปัญญมนั่งเซนบัดสม អញ្ជើញប្រិយមិត្តនិងគោរពនិងជម្រាបសួរបាទសម្ដេចត្រង់ឯកឧត្តមលោកវិទ្យាអស់លោកលោកស្រីដែលនិយមតាមដាននៅកាផ្សាយផ្ទាល់បាទពីបណ្ដាញអង្គភាពសារព័ត៌មាន CSN Daily ហើយដោយលោកសុផលលោកបានរាយការណ៍ជូនប្រិយមិត្តបានទស្សនាមួយរយៈមកនេះបាទជំរុញថាបាទជំនាញនិងសមត្ថកិច្ចក្រសួងមហាផ្ទៃបាទលោកបានចុះមកដល់បាទ នេះលោកនៅឋានបាទបរិការវិឡាដល់ស្គនស្កៃរបស់លោកអុកញ៉ាអ៊ីនស៊ីមីបាទដែលគេល្បីនៅក្នុងបណ្ដាញសង្គមដែលគាត់តែងតែឡាយបាទហើយឡាយជារិះគន់គេបាទជាសាធារណៈនោះឥឡូវនេះគឺមានបណ្ដឹងមួយចូលទៅបាទតុលាការបាទបណ្ដឹងចូលទៅតុលាការអមអសរាតបងរាជធានីភ្នំពេញ អញ្ចឹងក្រោយពីមានបណ្ដឹងចូលទៅនេះគឺខាងតុលាការបានចេញដីកាកោះហៅបាទលោកញ៉ាយឹមសិង្ហមីនេះបាទអញ្ចឹងគឺគាត់ចូលខ្លួនទៅបំភ្លឺម្ដងរួចហើយបាទនៅតុលាការដោយគាត់ស្លៀកពាក់សាមញ្ញៗទេហើយគាត់ជិះរថយន្តព្រោះទៅចូលទៅតុលាការក្រោយមកខាងសារព័ត៌មានយើងទទួលបាន
ព័ត៌មានបាទថាខាងតុលាការចេញដីកាខៅជាលើកទី2បាទកោះហៅជាលើកទី2បើយើងឃើញថាក្រោយពីតុលាការកោះហៅជាលើកទី2មកយើងឃើញថាលោកអញ្ញាបាទអៀនស៊ីមីនេះគាត់អត់បានចូលខ្លួនទៅបំភ្លឺទេបាទអត់បានចូលខ្លួនទៅបំភ្លឺទេបាទអញ្ចឹងដូច្នេះឥឡូវរយៈពេលជាក់ស្ដែងបាទម៉ោងនេះគឺកម្លាំងបាទកម្លាំងរកបាព្រមតាន់នៃក្រសួងហត្ថីបាទមានដេកាពីតឡាកាមកដើម្បីអានជូនបាទអានជូនលោកញាអៀនស៊ីមីបាទនៅកន្លែងវិឡាដស្កំស្កាយនេះតែម្ដងបាទស្ថិតនៅក្នុងបរិយមួយកន្លែងស្ថិតនៅក្នុងសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទប៉ុន្តែនៅពេលដែលកម្លាំងសមត្ថកិច្ចក៏ដូចជាមានខាងតំណាងបាទអាយកាតឡាកាមកបាទនៅទីតាំងនេះដែរប៉ុន្តែក៏គាត់អត់ទាន់ចេញទេហើយយើងអត់ដឹងថាគាត់កំពុងតែលាក់ខ្លួននៅក្នុងផ្ទះនេះឬក៏យ៉ាងណាហើយជួយនឹងការអនុវត្តច្បាប់របស់សមាជិករបស់ខាងស្ថាប័នតឡាការក៏យើងអត់ទាន់ដឹងថាតើបន្តិចទៀតនេះនឹងមានការចូលឆែកឆេរនៅក្នុងបាទវិឡាខាងលើនេះដើម្បីរកបាទអញ្ញាអៀនស៊ីមីដែរឬក៏យ៉ាងណាបាទអរព្រះមិត្តសូមតាមដាននិងទស្សនាជាបន្តទៀតបាទជួយនឹងបាទករណីខាងលើនេះបាទយើងខ្ញុំមិនទាន់បិទឡាយទេបាទយើងខ្ញុំនឹងរងចាំពីចំណាត់ការបាទរបស់ខាងសមត្ថកិច្ចក៏ដូចជាខាងបាទតឡាកាពាក់ព័ន្ធនឹងខាងតឡាកាដែលគាត់បានចុះមកដល់កន្លែងវិឡារបស់លោកអង្គាអៀនសមីអៀនសមីបាទអង្គាអៀនសមីជុំវិញនឹងបញ្ហាខាងលើនេះដែរយើងមិនទាន់ដឹងថាតើខាងតុលាការគាត់បានចេញដីកាបាទកោះហៅនោះគឺចោតប្រកាន់ពីបទអ្វីដល់ឡើយទេបាទយើងមិនទាន់ដឹងដល់ឡើយទេគឺគ្រាន់តែដឹងថាតុលាការគាត់បានចេញដីកាកោះហៅបាទលោកអញ្ញាអៀនសិង្ហមីនេះគឺចំនួន2លើកអញ្ចឹងគាត់បានចូលទៅបាទចូលទៅបំភ្លឺនៅតុលាការហ្នឹងមួយលើកលើកទី2គឺអត់ឥឡូវនេះគឺខាងតុលាការគាត់បានចេញដីកាបាទដើម្បីឲ្យសមត្ថកិច្ចហើយខាងក្រសួងហត្ថលេខានេះគឺចុះមកដល់បាទលំនៅឋានសំទៅគឺអតិវិឡារបស់ខ្ញុំអៀនស៊ីមីនេះតែម្ដងបាទហើយយើងមិនទាន់ដឹងថាគាត់នៅខាងក្នុងឬក៏យ៉ាងណានៅឡើយទេបាទឥឡូវនេះសមត្ថកិច្ចកំពុងតែធ្វើការហុំព័ទ្ធបាទហុំព័ទ្ធនៅផ្ទះបាទគ្រប់កន្លែងទាំងអស់បាទគឺរំពាត់ហើយគឺរួមចាំចំណាត់ការរងខាងតឡាការវិញថាតើគឺតែចុះឆែកឆេរចូលឆែកឆេរឬក៏យ៉ាងណាបាទបើយើងឃើញថាឥឡូវនេះមកដល់បាទវេលាម៉ោង 7:05 ដល់ម៉ោង 4 កាលនេះគឺយើងឃើញថាមិនទាន់មានការអនុវត្តយ៉ាងណាដែរទេបាទបាទអរគុណអរគុណបាទនាងអង្គញាស៊ីបាទអរគុណអរគុណប្រិយមិត្តដែលចូលរួមទស្សនាហើយក៏ដូចជាការខមមិនចូលរួមតាមដាននិងគ្រប់គ្រងបាទនៅការឡាយរបស់អាសាព័ត៌មាន CSN Daily TV និងអាសាព័ត៌មាន CSN Daily បាទហើយយើងអត់ដឹងថាបាទយើងអត់ដឹងថាប៉ូលីសចាប់អ្នកណាគេបងបាទគឺប៉ូលីសគាត់ចុះមកកន្លែងបាទបាទផ្ទះបាទផ្ទះលោកបាទអញ្ញាអៀនស៊ីមីបាទដែលអ្នកលោកលេឡាយបរិហាគេបាទឡោមមកនោះបាទប៉ុន្តែយើងមិនបានដឹងថាខាងតុលាការគាត់ក៏ហៅពីបទអ្វីដល់ឡាយទេបាទតែគាត់ស្វ័យខាងឡាយគេឯងពេញចិត្តពេញដៃនោះទទួលបានហើយបន្តពីទទួលបានលើពីបណ្ដឹងនេះបាទមិនសូមជាថាកន្លងផងបាទបាទប៉ុន្តែបាទអរគុណប្រិយមិត្តបាទបាទគឺអង្គការទៅបាទយើងគិតថាកន្លងមកគាត់ធ្លាប់បានធ្វើអំពើល្អអំពើអាក្រក់នោះយើងគ្រប់គ្រងនៅអំពើល្អបាទអំពើល្អគឺយើងគ្រប់គ្រងប៉ុន្តែអ្វីដែលជាការជេរប្រមាថបាទអ្វីដែលជាការជេរប្រមាថហើយអ្វីដែលគេហៅថាជេរប្រមាថជាសាធារណៈរងនៅប៉ះពាល់ដល់សិទ្ធិបុគ្គលអញ្ចឹងគេមានសិទ្ធិប្តឹងអញ្ចឹងតែកាលណាគេមានសិទ្ធិប្តឹងគឺតុលាការលោកបាទនឹងចោះអនុវត្តតាមពាក្យបណ្ដឹងបាទ
តែអត់សូវយ៉ាងណាទៅបាទអរគុណប្រិមិត្តបាទហ្នឹងហើយហើយយើងឃើញថាអ្នកខ្លះក៏គាត់លុបគាត់លុបដូរធម្មតាគាត់ឡាយធម្មតាក៏ប៉ុន្តែមិនមានខែជេរប្រមាថបាទប៉ុន្តែដែលឡែកគឺយើងគឺសង្កេតឃើញថាកញ្ញាអេនស៊ីមកញ្ញាអេនស៊ីមនេះគាត់ឡាយគាត់ជេរបាទគាត់ជេរប្រមាថហ្នឹងហើយអញ្ចឹងគឺធ្វើឲ្យប៉ះពាល់ដល់សិទ្ធិបុគ្គលទៅមានបណ្ដឹងទៅដល់ចូលទៅតុលាការបាទរួមខ្លួនបាត់ដល់ហើយអាខានរបស់គាត់តែម្ដងដែលស្ថិតក្នុងជាកម្មចៅទីនេះទី1ទី2ការអនុទី1ទី2ទី1បាទគឺបាទអរគុណបើច័ន្ទសុវណ្ណអរគុណបងបងច័ន្ទសុវណ្ណហ្នឹងហើយច្បាប់បាទច្បាប់ទីផ្សេងហើយបាទមាត់គាត់និយាយគឺកាលណាក៏ជាប្រមាថវាជារឿងផ្សេងបាទអញ្ចឹងយើងបាទយើងត្រូវនិយាយអ្វីឲ្យមានបាទការគិតគូរពីផលប៉ះពាល់ដល់សិទ្ធិបុគ្គលបាទដកណាបាទបងប្អូនប្រិយមិត្តទាំងអស់បាទឃើញថាកំពុងមកទិញយុវជនសុខមកទីបាទច្រើនបានឡើងលើរថយន្តបាទក៏ដូចជាឡើងលើម៉ូតូបាទហើយចាក់ចេញបាទពីកន្លែងអពុនព្រឹងរបស់លោកអេនជីមីនេះហើយមិនបានមានឃើញថាគាត់ខ្លួនបាទនៅលោកជាងទេបាទតាមបង្ហាញរបស់ជារបស់ឡានបងរីជីពេជ្រដែលជាអត់ថាបាទបាទបាទប្រិយមិត្តទូរទេសអសនិកជនបាទឥឡូវនេះយើងទទួលព័ត៌មានពីខាងកម្លាំងសមត្ថកិច្ចយើងនៃក្រសួងមហាផ្ទៃនោះបានបញ្ជាក់មុននេះថាគឺនៅល្ងាចនេះកងកម្លាំងរបស់គាត់នឹងធ្វើការដកបន្តិចសិនបាទហើយយើងក៏ឃើញថាមិនទាន់មានការខាត់ខ្លួនបានទៅលើអុកញ៉ាអ៊ីនសេមីនោះឡើយទេបាទមិនទាន់ដឹងថាអុកញ៉ាអ៊ីនសេមីនឹងគឺនៅខាងក្នុងផ្ទះនេះឬក៏យ៉ាងណានោះទេប៉ុន្តែខាងកម្លាំងក្រសួងមហាផ្ទៃក៏បានធ្វើការដកបាទដោយបានដកថយទៅសិនបាទដើម្បីនឹងរងចាំបន្តនីតិវិធីរបស់គាត់ជាបន្តទៀតបាទបាទប្រិយមិត្តទូរទស្សនិកជនបាទយើងឃើញថាកំពុងតែមានការភ្ញាក់ផ្អើលខ្លាំងបាទទាំងបាទអ្នកសារព័ត៌មានជាច្រើនក៏បានចុះមកផ្តិតយករូបភាពនៅចំណុចទីតាំងផ្ទះរបស់អុកញ៉ាអ៊ីនសេមីបាទគណៈដែលបាទខាងអัยការអមសាលាដំបងរាជធានីភ្នំពេញបានធ្វើការបាទបានចេញលិខិតស្នើសុំទៅដល់ខាងក្រសួងមហាផ្ទៃបន្ទាប់ពីដីការរបស់អัยការអមសាលាដំបងរាជធានីភ្នំពេញបានចេញដីការកោះហៅបាទទៅដល់អុកញ៉ាអ៊ីនសេមីឲ្យចូលធ្វើការបកស្រាយបំភ្លឺចំពោះរឿងរ៉ាវដែលតែងតែឡាយជេរប្រមាថមើងងាយគេបាទសពគ្រប់បែបយ៉ាងនេះបាទហើយក្រោយពេលដែលជេរប្រមាថគេទៅប៉ះចំគេអ្នកក្រន់បាដែរបាទហើយក៏មានការប្តឹងបាទមានការប្តឹងទៅដល់តុលាការបាទបន្ទាប់ពីមានការប្តឹងផ្ដាល់ទៅដល់តុលាការបាទទៅបាក់ខាងអัยការអមសាលាដំបងរាជធានីភ្នំពេញក៏បានចេញដីកាកោះហៅបាទជាលើកទី1កាលពីខែកំឡុងខែធ្នូបាទម្ដងរួចមកហើយផងដែរបាទហើយរហូតបាទទៅដល់ថ្ងៃទី22ខែមករានេះគឺកំឡុងបានធ្វើការកោះហៅប៉ុន្តែលោកស្រីអុកញ៉ាមមិនបានចូលខ្លួនទៅបកស្រាយបំភ្លឺទេទៅបាក់បាទបាទទៅខាងអัยការនោះក៏បានចេញដីកាតែម្ដងបាទឥឡូវនេះគឺខាងកងកម្លាំងបានដកអស់ហើយផងដែរបាទគណៈនេះបាទខ្ញុំបាទក៏សូមបញ្ចប់ការឡាយត្រឹមនេះហើយបើសិនជាមានព័ត៌មានអ្វីថ្មីនោះយើងនឹងធ្វើការផ្សាយជូនទស្សនាជាបន្តទៀតផងដែរបាទនៅគណៈនេះបាទខ្ញុំបាទសូមអរគុណនិងសូមគោរពលាជាចុងបញ្ចប់សូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីសូមអរគុណនិងសូមជម្រាបលា